រឿងខ្មោចតាចេងតាចេងជាមនុស្សដែលមិនចូលចិត្តធ្វើបុណ្យអធិញ្ញាណចំពោះអ្នកណាឡើយកាលពីគាត់នៅក្មេងគាត់ប្រកបរបរកាប់គូលក់សាច់លុះគាត់មានវ័យចំណាស់គាត់ចូលចិត្តផឹកស្រាលេងល្បែងស៊ីសងជេរស្ដីដេញប្រពន្ធកូនមិនឲ្យចូលផ្ទះឡើយហេតុដូច្នេះ ប្រពន្ធកូនរបស់គាត់ក៏ចាក់ចែងអំពីគាត់ទៅរស់នៅឯស្រុកឆ្ងាយជាមួយនឹងបងប្អូនសាច់ញាតិរបស់គាត់លុះពេលតាចេងចាស់ជរាគាត់ក៏មានជំងឺឈឺយ៉ាងធ្ងន់គ្មានកូនចៅណាម្នាក់នៅជិតគាត់ឡើយក្នុងអំឡុងពេលគាត់ឈឺគាត់ចេះតែស្រែកឮសូរសំឡេងដោយគោរោអ៊ីចឹងគាត់ស្រែកទាំងយប់ទាំងថ្ងៃបណ្ដាលឲ្យរំខានដល់អ្នកភូមិផងរបងជាមួយសម្រានមិនបានសោះ ណាចិត្តផ្ទះគាត់មានប្តីប្រពន្ធពីរនាក់ពេលពួកគាត់ឃើញតាចេងស្រែកដូចនេះពួកគាត់តែងតែយកបាយសម្លរមកជូនគាត់ពិសារាល់ថ្ងៃតែចម្លែកណាស់ពេលដែលគាត់ទទួលទានអាហាររួចហើយគាត់នៅតែស្រែកដូចការឈឺចាប់ដដែលគាត់ចេះតែទាររកស្រាផឹកអ្នកជិតខាងឃើញដូចនេះក៏ទៅទិញស្រាមកឲ្យគាត់គាត់ក៏ឈប់ស្រែក ដូច្នេះពេលដែលគាត់បរិភោគបាយរួចគាត់ត្រូវពិសារស្រាបន្ថែមទៀតជារៀងរាល់ថ្ងៃតាចេងគាត់ស្រឡាញ់អ្នកជិតខាងពីអ្នកប្តីប្រពន្ធនោះណាស់គាត់និយាយទាំងទឹកភ្នែកថាចៅទាំងពីរតាអរគុណចៅហើយដែលបានមកមើលថែតាបាយសម្លរទាំងអស់នេះតាសូមឧទ្ទិសកុសលផលបុណ្យឲ្យចៅកើតជាតិណាណា សូមឲ្យចៅកុំស្គាល់ភាពអត់ឃ្លានឲ្យសោះអ្នកទាំងពីរក៏ទទួលពរសាធុសាធុឲ្យក៏នាំគ្នាត្រឡប់ទៅផ្ទះវិញច្រើនថ្ងៃក្រោយមកតាចេងក៏ទទួលមរណភាពបាត់ទៅចំណែកប្តីប្រពន្ធទាំងពីរនាក់ក៏ធ្វើបុណ្យឲ្យគាត់តាមប្រពៃណីដោយយកគាត់ទៅបូជារំលីសពនៅលើភ្លឺស្រែមួយក្បែរភូមិរបស់គាត់ ក្រោយមកមានភ្លៀងធ្លាក់យ៉ាងខ្លាំងធ្វើឲ្យទឹកដក់គ្រប់ទីកន្លែងបរោះជាប្តីឃើញដូច្នេះក៏ស្ពាយទ្រង់ទៅឆ្លោះកង្កែបដើម្បីយកមកធ្វើម្ហូបរាល់លើកនៅពេលដែលមានភ្លៀងធ្លាក់គាត់តែងទៅរកកង្កែបបានច្រើនណាស់តែនៅថ្ងៃនេះគាត់រកកង្កែបបានតែពីរគត់បរោះនោះក៏ធ្វើដំណើរទៅមុខទៀតរហូតដល់កន្លែងបូជាសពតាចេង ពេលនោះគាត់ក៏ឃើញកង្កែបមួយយ៉ាងធំកំពុងលូតសំដៅមករកគាត់បរោះនោះសប្បាយចិត្តណាស់ក៏ចាប់កង្កែបនោះដាក់ក្នុងទ្រុងរបស់គាត់ហើយត្រឡប់ទៅផ្ទះវិញលុះព្រឹកឡើងប្រពន្ធក៏ចាប់កង្កែបទាំងនោះមកធ្វើម្ហូបរីឯកង្កែបធំក៏រាន់តែឃើញនាងនោះភ្លាមក៏លូតហក់មិនចេះឈប់ ចំណែកនាងវិញក៏ចាប់កង្កែបទាំងបីមកធ្វើម្ហូបដោយពុំបានចាប់អារម្មណ៍ពីអ្វីទាំងអស់នៅរាត្រីថ្ងៃនោះនាងក៏យល់សប្តិឃើញតាចេញមកឈរយំនៅមុខផ្ទះរបស់គាត់ក្នុងសបិននោះនាងបានសួរតាចេញថាលោកតាហេតុអីក៏តាយំខ្លាំងៗម្ល៉េះតាចេញកាន់តែយំខ្លាំងឡើង ហើយប្រាប់នាងថាចៅស្រីក្នុងចិត្តតាតាស្រឡាញ់ចៅទាំងពីរស្មើនឹងកែភ្នែករបស់តាពេលតាឃើញចៅប្រុសទៅដល់កន្លែងរបស់តាតាក៏ប្រឹងស្ទុះលួចទៅរកគេដោយការនឹករលឹកប្រុសតាគិតថានឹងបានមកជួបចៅហើយបានមករស់នៅជិតពួកចៅតែឥឡូវពួកឯងបានសម្លាប់យើងបាត់ទៅហើយ ពេលនោះនាងក៏ដឹងខ្លួនឡើងរហ័សដាស់ប្តីហើយសួរទាំងយប់ថាណែបងកង្កែបធំមួយនោះតើបងចាប់មកពីកន្លែងណាប្តីប្រាប់ថាបងចាប់ពីកន្លែងបូជាតាចេងប្រពន្ធប្រាប់ថាបងដឹងទេកង្កែបនោះគឺជាព្រលឹងរបស់តាចេងណាបងព្រោះគាត់បានមកពន្យល់សពខ្ញុំអំបាញ់មិញនេះ ប្តីឮដូច្នេះក៏ភ្ញាក់ខ្លួនព្រួតដែលឃើញតាចេងចាប់ជាតិជាសត្វកង្កែបគាត់មានការអាណិតនិងតក់ស្លុតចំពោះតាចេងយ៉ាងខ្លាំងរីឯប្រពន្ធក៏ផិតភ័យណាស់ដែលនាំគ្នាបរិភោគសាច់កង្កែបនោះ
Tôi chỉ nàng chẳng khu ụt, có khu ụt mình chẳng. Tôi chẳng dùng, có dùng mình cạt, nàng chết tìm mình ở rộng phái khách. Trùng ngò chẳng phóp chỉ riêng rõ thằng ngày, bạn đã lời sâu khu phía bởi bọn nàng bên cá trực trùm chia lòng đạp. Cái mốc bất đầy, có nông phụ phân tôi bị cổ chú môi nâng bật xong ông bị khám môi tài chế. Bật xong miên xong đầy cả thả, xong ôi nhôm tầng phí thuộc bốn ở tư cơ xôn ôi bật lưng tài chế để bán sạp tử. Bần tọa mốc, bì nẹ bất đầy bật phân có tổ lọc mà đọc tèo vĩnh, phụ quạt bàn bà rụp thư bị thị bốn. Đói ảnh chơi nhiệt mất chật khăn mơ chô rùm hai niệm môn bật xong về chân hành đồng lực đo lùi nhìn ạc hẳn. Tài chế để bán sạp tử, ôi tổ can sốc cơ thể phúc cầm bầy, khliêng khliệt lại.